ព្រៃមានជេទីនមត្រីឆ្នេញចំនួន11ជួបជេលិភីជេឆ្នេញខ្វាច់កំសានស្អាតប្រចាំឆ្នាំ2022បាទបាទចាំងឆ្នេញចំនួន11បាទជួបជេលិភីឆ្នេញខ្វាច់កំសានប្រចាំឆ្នាំ2022បាទបាទចលនាប្រឡងប្រណាំងឆ្នេញខ្វាច់កំសានស្អាតលើកទី3ឆ្នាំ2022បានវេលតម្លៃនឹងផ្តល់ជេលិភីដល់ឆ្នេញខ្វាច់កំសានចំនួន11ឆ្នេញ ក្នុងនោះមានកម្រិតល្អណាស់បាទគឺ6ឆ្នេនិងកម្រិតមាត់ជុំ5ឆ្នេក្នុងចំណោមឆ្នេប َيْ កភិបចំនួន27ឆ្នេបាទនៅក្នុងតំបន់ឆ្នេសមុទ្រកម្ពុជាបាទមកការប្រកល់ជាលិខិតនេះត្រូវបានធ្វើឡើងមកក្នុងសិក្ខាសាលាស្ដីពីការពង្រឹងគុណភាពសេវាកម្មเทศជរឈ្មោះទៅអបអសាតោពិធីបនសមុទ្រលេខទី9ចុំទី3 អមជាមួយនឹងពិធីចែកបានសរសើរនិងលិខិតសរសើរដល់ប្រតិការទេសចរខេត្តកុលដាវតំបន់ឆ្នេរបានជ្រឹកថ្ងៃទី8ខែធ្នូឆ្នាំ2022បានបានធ្វើឡើងនាជ្រឹកថ្ងៃទី8ធ្នូ2022ក្រោមអធិបតីភាពឯកឧត្តមតិតចន្ទារដ្ឋលេខាធិការក្រសួងទេសចរតំណាងឯកឧត្តមរដ្ឋមន្ត្រីថោងខុននៅសនថាគៀកសក្ការមិនបាទ មកយោងតាមរបាយការណ៍របស់លោក Mom Boville បាលិកាទីការក្រមការងារទទួលបន្ទុកតាមដាននឹងវិដំណ ্লাই ឆ្នេរកម្សាន្តនៃអគ្គលិកាទីការដ្ឋានរបស់គណៈកម្មាធិការជាតិគ្រប់គ្រងនឹងអភិវឌ្ឍឆ្នេរសមុទ្រកម្ពុជាកអឆកបាទកអឆកបានឲ្យដឹងថាបន្ទော်ពីការដាក់ចេញបាននៅចលនាប្រឡងប្រណាំងឆ្នេរខ្សាច់កម្សាន្តស្អាតលើកទី3ឆ្នាំ2022 រំការងារទទួលបន្ទុកតាមដាននិងវិយដំឡៃឆ្នេរខ្សាច់កំសានបានចុះត្រួតពិនិត្យនិងវិយដំឡៃឆ្នេរបពេកភិបចំនួន27នៅតាមបណ្ដាខេត្តបណ្ដំរឆ្នេរសមុទ្រកម្ពុជាក្នុងនោះនៅខេត្តកែបមានចំនួន6ឆ្នេរបាទខេត្តកោះកុងមានចំនួន5ឆ្នេរបាទនិងខេត្តប្រសេនុមានចំនួន16ឆ្នេរ បជាលត្តផលឆ្នេរខ្សែកំសានដែលទទួលបានចំណាត់ថ្នាក់អឺជាឆ្នេរស្អាតកម្រិតល្អណាស់បាទមានចំនួន6ឆ្នេរបាទរួមមានគឺខេតកែបបាទ2ឆ្នេរបាទគឺឆ្នេរកែបនិងឆ្នេរកោះតនសាយខេតប្រសេនុបាទមាន4ឆ្នេរមកគឺឆ្នេរសុខាឆ្នេរអូជាទីលឆ្នេរអូត្រេសនិងឆ្នេរឋានសួគ៌ បាទឆ្នេរខ្សាច់កំសានដែលទទួលបានចំណាត់ថ្នាក់ជាឆ្នេរស្អាតកម្រិតមជ្ឈមបាទមានចំនួន5ឆ្នេរបាទរួមមានខេតកកកងបាទមាន1ឆ្នេរឆ្នេរកងកាំងបាទខេតព្រះសិនុមាន4ឆ្នេរបាទគឺឆ្នេរឯករាជឆ្នេរសកសានក្របក្រងដោយសហគមន៍បាទហើយឆ្នេរកោះរងនិងឆ្នេរប្រសាទ បាលោកមុំបវីលបានបញ្ជាក់ទីថាសម្រាប់ឆ្នេរខ្វាច់កំសានណាដែលមិនទទួលបានចំណាត់ថ្នាក់ក្រុមការងារទទួលបន្ទុកត្រូវរៀបចំផែនការនឹងមានចំណាត់ការកែលម្អជាបន្តបាទឲ្យត្រូវវិយតម្លៃឡើងវិញបាទនេះពេល3ខែបន្ទាប់បាទឲ្យចំពោះឆ្នេរដែលពុំទទួលបានចំណាត់ថ្នាក់បាទរួមមានខេត្តកោះកុងបាទឆ្នេរបាទមានឆ្នេរនេសាទបាទឆ្នេរអាវសីវង បាឆ្នេរបយបយស្ងាយបានឹងឆ្នេរបាក់คลองបាខេតកែតមានឆ្នេរអង្កោលឆ្នេរដើមបើសឆ្នេរកំពង់សារាយបានឹងឆ្នេរកောင်កាងខេតព្រះសីនុមានឆ្នេរជំទៀវម៉ៅបាឆ្នេរប្រែកត្រែងឆ្នេរដងឆ្នេររងសម្លំឆ្នេរកោះតូចឆ្នេរលំហាឆ្នេរ23និងឆ្នេរខ្សាច់សរបាទ មកគុនសម្រាប់ការចរោមទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទហើយសម្រាប់អ ઠવા នេះគឺបញ្ចប់ត្រឹមតែប៉ុណ្េះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយក្រោយទៀតបាទ